بسم الله الرحمن الرحيم الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته.ពុំមិស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះគឺយើងនៅកំពុងតែស្ថិតនៅក្នុងបាបនិយាយអំពីរបៀបរបបនៃការហូតហ្សាកាត់នៅក្នុងសាសនាអ៊ីស្លាមនៅក្នុងមាសអាឡាស់បន្តនេះគឺអ្នកនិពន្ធបានលើកឡើងអំពីមាសអាឡាស់តូចតូចចំនួន2នោះគឺថាតើមាសនិងប្រាក់អាចបញ្រប់ឬក៏គិតបញ្ចូលគ្នាដើម្បីជាប់ហ្សាកាត់ឬក៏ដើម្បីហូតហ្សាកាត់ដែរឬក៏អត់ហើយមាសអាឡាស់ទី2គឺមាសអាឡាស់ដែលតាក់ទងនឹងបញ្ហារបៀបចេញហ្សាកាត់ក្រៅពីមាសនិងប្រាក់ដែលជារូបិយប័ណ្ណមានន័យថាជាលុយជាលុយរៀលក្តីឧទាហរណ៍ថាលុយរៀលលុយបាតលុយដុល្លារឬក៏លុយផ្សេងផ្សេងប្រទេសផ្សេងផ្សេងហៅថារូបិយប័ណ្ណនេះថាតើត្រូវជាប់ហ្សាកាត់ដែរឬក៏អត់ព្រោះវាជាលុយដូចគ្នាជានៅក្នុងមាសអាឡាស់ទី1នេះអ៊ុលាម៉ាបានលើកឡើងថាចំពោះទ្រព្យសម្បត្តិដែលជាមាសនិងប្រាក់គឺមិនត្រូវបញ្ចូលគ្នាដើម្បីចេញហ្សាកាត់ទេមានន័យថាប្រសិនបើមាសគ្រប់ចំនួនជាប់ហ្សាកាត់ជារឿងរបស់មាសហើយប្រសិនបើប្រាក់សុទ្ធនេះវាគ្រប់ចំនួនរបស់វាដែលត្រូវជាប់ហ្សាកាត់លក្ខខណ្ឌរបស់វាអានេះជារឿងរបស់វាដោយឡែកពីគ្នាมันអាចបូកបញ្ចូលគ្នាហើយដើម្បីចេញហ្សាកាត់បានទេដោយអ៊ុលាម៉ាលើកឡើងនេះគឺយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃសាឡាំដែលលោកបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកមួយថាវ៉ាឡៃសាហ្វីម៉ាឌូណាខំស៊ីអាវ៉ាកិនសដកាមានន័យថាហើយវាចំនួនដែលវាតិចជាង5អាវ៉ាកិនគឺគ្មានការសដកាមានមិនមានការចេញសកាត់ទេអញ្ចឹងហាឌីសនេះគឺនប៊ីចង់បញ្ជាក់ទៅលើប្រាក់ចំនួនប្រាក់នោះណាមួយអូគីយ៉ាស់នោះវាស្មើនឹង40ឌីរហាំលុយប្រាក់អារ៉ាប់អញ្ចឹងមានន័យទម្ងន់នឹងវាស្មើនឹង40អញ្ចឹងបើសិនជា200អូណា5អាវ៉ាកិនគឺវាស្មើនឹង200ឌីរហាំហើយ200ឌីរហាំនេះដូចដែលយើងបានរំលឹកគ្នាហើយថាទម្ងន់ចិត្តជាគិតជាក្រាមនេះវាស្មើនឹង595ក្រាមប្រាក់សុទ្ធណាអញ្ចឹងមានន័យថាយោងទៅតាមហាឌីសនេះគឺបង្ហាញប្រាប់ថាប្រសិនបើវាតិចជាងនេះអ៊ុលាម៉ាបកស្រាយថាវាអត់ចាប់ហ្សាកាត់ទេព្រោះនប៊ីថាកាលណាវាទៀបជាងចំនួន585ក្រាមនេះគឺអត់ចាប់ហ្សាកាត់អញ្ចឹងมันអាចបូកបញ្ចូលជាមួយអ្វីផ្សេងបានទេព្រោះអានេះដោយឡែករបស់វាមាសក៏ដូចគ្នាដែរពលនិពន្ធបញ្ជាក់ហើយថាកាលណាអ្នកឯងមាន20អេសរូនមីសកលានអានេះមិនចាប់ហ្សាកាត់អញ្ចឹងអេសរូនមីសកលាននេះគឺវាស្មើនឹងគិតជាក្រាមគឺស្មើនឹង85ក្រាមដោយដែលយើងបានរំលឹកអំពីមេរៀនមុនមកនេះគឺជាអ្វីដែលអ៊ុលាម៉ាបានលើកឡើងថាប្រភេទទ្រព្យសម្បត្តិជាមាសសុទ្ធនិងប្រាក់សុទ្ធនេះគឺមិនត្រូវបូកបញ្ចូលគ្នាទេអញ្ចឹងឧទាហរណ៍របស់គុលម្នាក់គាត់មានមាសចំនួនអមរ40ក្រាម40ក្រាមអត់ទាន់ជាប់ទេសកាត់វាតល85ក្រាមប៉ុន្តែប្រាក់របស់គាត់នេះអាប្រាក់សុទ្ធរបស់គាត់នេះគាត់មានរហូតដល់គិតថា3ឬក៏400ក្រាមទៅចុះដូចគ្នា400ក្រាមអញ្ចឹងពួកប្រាក់តែ500ក្រាមនឹងជាប់អញ្ចឹងបើ2នឹងបូកចូលគ្នាវាដល់ហើយចំនួនដែលត្រូវជាប់សកាត់ប៉ុន្តែច្បាប់មិនតម្រូវឲ្យទេអញ្ចឹងនិយាយជារួមមកវិញថាមាសគិតចំនួនវាលក្ខខណ្ឌវាដោយឡែកប្រាក់គិតចំនួនវានិងលក្ខខណ្ឌវាដោយឡែកខុសគ្នាគឺมันអាចបញ្ចូលគ្នាបានទេវាខុសពីការចេញមរតកចេញហ្សាកាត់តាក់ទងនឹងបញ្ហាសត្វពាហនៈដែលយើងនឹងលើកនៅពីរឿងខាងមុខដែលអ៊ុលាម៉ាបានលើកឡើងហើយគេនឹងមានការបែងចែកយ៉ាងម៉េចដែលតាក់ទងនឹងបញ្ហាសត្វពាហនៈវាខុសពីមាសនិងប្រាក់ច
ឯនេះគឺជាការលើកឡើងរបស់អ៊ុលម៉ានៅក្នុងមាសអាឡានេះមាសអាឡាទី2ដែលអ៊ុលម៉ាបានលើកឡើងនៅក្នុងមេរៀននេះគឺតាក់ទងនឹងបញ្ហារូបិយប័ណ្ណផ្សេងផ្សេងថាតើយើងត្រូវចេញ zakat ដោយរបៀបណាព្រោះមានបងប្អូនរបស់យើងមួយចំនួនក៏សួរច្រើនឧទាហរណ៍ថាអ្នកខ្លះក៏អត់ទុកទេមាសក៏អត់ទិញមាសទុកទេក៏អត់ទិញប្រាក់ទុកទេតែអ្វីដែលគាត់សល់គាត់ទុកជារូបិយប័ណ្ណនឹងម្ដងឧទាហរណ៍ថាជាដុល្លារគាត់ដូរលុយមកទុកអត់ប្រើការទេសល់ចឹងសួរតែចាប់ zakat ដែរគាត់ពួកអ្នកខ្លះសល់ច្រើនអ្នកខ្លះដល់មានសំណួរខ្លះលើកឡើងថាលិនសល់រាប់ម៉ឺនដុល្លារលិនចាប់ zakat ឬអត់ហើយត្រូវចេញ zakat នឹងចេញរបៀបណានេះគឺជាសំណួរហើយដល់អ៊ុលម៉ាបានលើកឡើងនៅមិសអាឡាននេះគឺចំទៅនឹងអ្វីដែលជាតម្រូវការដែលយើងទាំងអស់គ្នាចង់ដឹងតាក់ទងនឹងបញ្ហាការចេញ zakat ទៅលើរូបិយប័ណ្ណផ្សេងផ្សេងក្រៅពីមាសនិងប្រាក់គឺវាយកត្រចប់ zakat ពីព្រោះអនុជាជាលុយដែរពិតមែនតែវាជាក្រដាស់ប៉ុន្តែគេវាយតម្លៃវាជាលុយពួកយើងដឹងហើយថានៅលើពិភពលោកនេះគេមិនចាយលុយទេខុសពីចំនួនមុនតែឥឡូវនេះគេប្រើក្រដាស់ជាយើងហៅថារូបិយប័ណ្ណនេះជាលុយនេះសម្រាប់ជំនួសឲ្យតម្លៃមាសនិងប្រាក់នឹងដដែលនៅលើពិភពលោកនេះអញ្ចឹងវាត្រចប់ zakat ព្រោះអានោះវាជាប្រភេទតម្លៃដែរប៉ុន្តែសួរថាយើងគិតយ៉ាងម៉េចបានដឹងថាចំនួននោះជាប់ zakat នេះគឺជាអ្វីដែលជាចម្ងល់ជាអ៊ុលម៉ាបានលើកឡើងថាយើងត្រូវយកគោលរបស់វាគឺមាសសុទ្ធនិងប្រាក់សុទ្ធអញ្ចឹងយើងដឹងហើយថាទម្ងន់ប៉ុន្មានមាសដែលត្រូវយកសកាត់គឺ85ក្រាមនៅភាសានៅស្រុកខ្មែរថា2តលឹង 2G 6 ហ៊ុនក្នុងរង្វង់ក្រោម2តលឹង 3G ហ្នឹងចំនួនហ្នឹងគឺចំនួនដល់អញ្ចឹង85ក្រាមមាសនេះអានឹងសាច់មាសបើប្រាក់យើងយកគោលប្រាក់វិញគឺ595ក្រាមប្រាក់អញ្ចឹងរាល់រូបិយប័ណ្ណណាបុគ្គលម្នាក់គាត់មានរូបិយប័ណ្ណឧទាហរណ៍ថាជាដុល្លារគាត់មាន5000ដុល្លារឧទាហរណ៍សួរថាគាត់ចាប់ zakat ឬក៏អត់លុយគាត់5000ដុល្លារបើគាត់អត់ប្រើប្រាស់គាត់សល់ទុកហ្មងករណីនេះយើងត្រូវមើលពួកតម្លៃវាឡើងចុះអាស្រ័យទៅលើទីផ្សារមាសបើសិនជាលុយ5000ដុល្លារនេះបុគ្គលកម្នាក់ដែលមានលុយ5000ដុល្លារនេះគាត់អាចទិញមាសបាន85ក្រាមមានន័យថាលុយរបស់គាត់ដល់ចំនួន zakat ហើយឧទាហរណ៍មួយទៀតគាត់ទិញមាស85ក្រាមអត់បាននេះឧទាហរណ៍តែមាសវាឡើងថ្លៃនៅពេលដែលគាត់ចង់ចេញ zakat ហ្នឹងថ្ងៃណាមួយដែលគាត់ជាប់ហ្នឹងដែលគាត់ចង់សួរចំនួនរបស់គាត់ហ្នឹងអញ្ចឹង5000ដុល្លារគាត់ទិញមាស85ក្រាមអត់បាននេះតែបើសិននេះគាត់ទិញប្រាក់សុទ្ធគាត់អាចទិញបាន595ក្រាមឡើងលើមានន័យថាហ្នឹងក៏ជាប់ដែរអញ្ចឹងនិយាយជារួមឲ្យរាល់រូបិយប័ណ្ណទាំងឡាយណាក៏ដោយដែលអាចទិញមាសបាន85ក្រាមឬក៏ដែលអាចទិញប្រាក់បាន95ក្រាមមានន័យថារូបិយប័ណ្ណនេះគឺជាប់ចំនួនដែលជាប់ zakat ហើយនេះសອບមានតែចំនួនដល់ហើយហើយយើងគិតលក្ខខណ្ឌផ្សេងផ្សេងទៀតដូចមាសហ្នឹងដល់អាយុវា1ឆ្នាំហើយជាកម្មសិទ្ធិរបស់បុគ្គលនោះហើយវាអត់ថយចុះពីហ្នឹងទេអានេះគឺជាប់ហើយ zakat មូលហេតុអីបានជាយើងលំបាកកំណត់ឧទាហរណ៍ថាឥឡូវលុយដុល្លារឬក៏លុយរៀលត្រូវប្រមាណលៀនកំណត់ឲ្យច្បាស់អត់បានទេព្រោះតម្លៃមាសវាឡើងចុះវាអាស្រ័យទៅលើមាសនិងប្រាក់នឹងតម្លៃវាឡើងចុះបើតម្លៃវាឡើងចុះពួកយើងអត់ទៀងតម្លៃលោហៈធាតុទាំងពីរនេះគឺអត់ទៀងទេអញ្ចឹងឧទាហរណ៍ថាថ្ងៃនេះឬក៏ក្នុងខែនេះតម្លៃមាសរបស់យើងប្រមាណអញ្ចឹងបុគ្គលកម្នាក់គាត់ចង់សួររឹងឥឡូវលុយគាត់ដែលគាត់សល់នេះជាលុយដុល្លារឬក៏ជាលុយរៀលមានប៉ុណ្ណេះអញ្ចឹងយើងគិតខ្លួនឯងទៅតើលុយប៉ុណ្ណឹងសួរហាងឆេងមាសទិញបាន85ក្រាមអត់បើទិញបានមានតែចំនួនលុយវិញដល់ចំនួនដែរប៉ុន្តែវានៅលក្ខខណ្ឌមួយទៀតរហូតដល់មួយឆ្នាំដល់ថ្ងៃនឹងវិញឆ្នាំក្រោយឬក៏មុននឹងយើងអាចដក zakat បានមុនដល់អាយុវាណាអាចដកបានហើយលក្ខខណ្ឌផ្សេងផ្សេងទៀតដូចដែលមេរៀនកន្លងមកដែលយើងបានរំលឹកគ្នាអញ្ចឹងនេះជាការងាយមួយដែរស្រួលទេក្នុងការគិត
យើងមានលុយរៀលក៏ដោយមានប្រមាណលានដូចគ្នាដែរយើងមានលុយផ្សេងផ្សេងប្រទេសជិតខាងរបស់យើងដូចថាលុយបាតក្តីឬក៏លុយខាងប្រទេសវៀតណាមលុយដុងលុយអីលុយអីក៏ដោយយើងយកមកគិតវាមូលដ្ឋានគិតរបស់វាគឺមាសនិងប្រាក់សុទ្ធអញ្ចឹងកន្លែងនេះគឺអូឡាម៉ាមិនអាចកំណត់បានទេថាចំនួនប្រមាណរូបិយប័ណ្ណនឹងត្រូវចាប់ប្រកាសអត់ទេតែវាអាស្រ័យទៅលើទីផ្សារទីហាងឆេងមាសឬក៏ប្រាក់នឹងឯងដល់ឡៃចំនួនប្រមាណដែលត្រូវចេញឧទាហរណ៍លក្ខខណ្ឌចំនួនលុយគាត់រូបិយប័ណ្ណមកគាត់គ្រប់ឲ្យត្រូវចេញចេញប្រមាណដោយគឺការគិតនឹងលើមាសនេះដូចគ្នាយើងអាចយកចំនួនលុយទាំងអស់ដែលជាប់នឹងគ្រប់លក្ខខណ្ឌរបស់វានឹងយកមកចែកនឹងចំនួន40ឃើញលទ្ធផលប្រមាណនោះហើយគឺជាចំនួនហ្សាកាតដែលជាប់សម្រាប់លុយរបស់យើងដែលយើងមានយើងយកគោលរបស់វាគឺ40ដែលត្រូវចែករូបអូសរីមាននេះ40ឬក៏បើយើងប្រើលេខគុណគឺយើងគុណនឹង 2.5% មានន័យថាលុយកាក់ដែលយើងមានប្រមាណក៏ដោយប្រមាណលានរៀលក៏ដោយឧទាហរណ៍លុយរៀលចុះណាយើងយកវាមកគុណនឹង 2.5% ឃើញប្រមាណលទ្ធផលនោះហើយគឺចាប់សកាត់ហើយលទ្ធផលរបស់វាការចែកនឹង40នឹងគុណនឹង 2.5% គឺដូចគ្នាស្មើគ្នាហើយប្រសិនបើលេខនឹងចែកអត់ដាច់លុយនឹងចែកអត់ដាច់ទេអូឡាម៉ាបានលើកឡើងថាយកក្រោយក្បៀស2ខ្ទង់មកបានណាព្រោះដោយសារអីពួកក្រោយក្បៀស2ខ្ទង់បើសិនជារៀលវារៀលវាកាក់វាសែនមានន័យវាតិចណាហើយបើដុល្លារក៏វាតិចជួយដែរអញ្ចឹងអល់ឡោះអាមប៉ូនហើយអាតិចជួយពលលេខខ្លះវាចែកអត់ដាច់ទេអញ្ចឹងនេះគឺជាមេសអាឡាស់តូចដែលមួយចំនួនដែលឧឡាម៉ាបានលើកឡើងប៉ុន្តែវាអាចជាតម្រូវការរបស់យើងពួកបងប្អូនខ្លះក៏ដូចលើកឡើងខាងដើមថាក៏អត់ចូលចិត្តទិញមាសទេក៏ទុកលុយដល់ទុកទៅវាច្រើនទៅរហូតដល់ចប់សកាត់អញ្ចឹងនេះហើយគឺជារូបមន្តដែលតកតូននឹងបញ្ហាការហូតសកាត់ហើយមិនមែនជាការលំបាកទេគឺងាយស្រួលបំផុតណាងាយស្រួលបំផុតហើយសង្ឃឹមថាបងប្អូនដែលមានលុយមានកាក់គ្រប់ចំនួនព្រោះយើងត្រូវបំពេញពូនេះជាកាតព្វកិច្ចរបស់យើងដែលយើងលើកឡើងជារៀងរាល់ពេលមេរៀនរបស់យើងយើងរំលឹកអំពីការកាតព្វកិច្ចនៃការចិញ្ចឹមសកាត់ព្រោះវាជំរះសម្អាតនៅអ្វីដែលយើងមានកំហុសខុសឆ្គងហើយវាជាកាតព្វកិច្ចផងហើយអល់ឡោះសងមកវិញពួកមួយអ៊ីស្លាមណាហើយដែលគាត់ថែរក្សាការចិញ្ចឹមសកាត់ពេលដែលគាត់គ្រប់លក្ខខណ្ឌនោះណាគឺអល់ឡោះសងគាត់មកវិញក៏មានទស្សនៈមួយថាទេកាលណាហូតយូរទៅអស់ហើយសកាត់អត់ទេព្រោះអល់ឡោះសញ្ញាអល់ឡោះថាវ៉ាហ៊ូអាយុខលីហ្វូមានន័យថាអល់ឡោះជាអ្នកដែលជំនួសមកឲ្យវិញហើយហាដីសនប៊ីក៏បានបញ្ជាក់ថាកុំគិតថាការសតកោះការបរិច្ចាគទាននេះវានាំឲ្យថយលុយកាក់ឬអត់ថយទេអញ្ចឹងកាលណានប៊ីថាមិនថយទេលុយកាក់មានន័យថាអល់ឡោះនឹងបង្កើនឲ្យវិញគឺវាកើនអញ្ចឹងកាលណាយើងមានជំនឿពិតប្រាកដបំពេញនៅអ្វីដែលជាកាតព្វកិច្ចរបស់យើងពិតប្រាកដអ៊ីនសាអល់ឡោះគឺអល់ឡោះមិនបោះបង់ខ្ញុំអល់ឡោះដែលកោតខ្លាចអល់ឡោះពិតប្រាកដនោះទេهذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته